ឥណ្ឌាក្រុងសាងសង់ស្ពានដែកដែលខ្ពស់ជាងគេលើពិភពលោកស្ពានដែលមានប្រវែង 1315 ម៉ែត្រនិងមានកម្ពស់ 359 ម៉ែត្រពីលើទន្លេចំណាប់ក្នុងទីក្រុងចាមូនិងកាស្មីត្រូវបានគេរំពឹងថានឹងដំណើរការនៅចុងខែធ្នូឆ្នាំ2023ឬខែមករាឆ្នាំ2024នេះបើយោងតាមប្រភពព័ត៌មាន CNN លោកនាយករដ្ឋមន្ត្រីឥណ្ឌា Narendra Modi បាននិយាយថាការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធដូចជាស្ពានចំណាប់និងគម្រោង USBRL គឺជាមធ្យោបាយដ៏មានប្រយោជន៍ក្នុងការពង្រឹងភាពស្អិតរមួតក្នុងសង្គមដែលភ្ជាប់តំបន់ដាច់ស្រយាលជាមួយទីក្រុងធំៗការភ្ជាប់តំបន់កាស្មៀនិងតំបន់ផ្សេងទៀតនៃប្រទេសឥណ្ឌាដោយផ្លូវដែកនិងពង្រឹងការអភិវឌ្ឍឧស្សាហកម្មនិងកសិកម្មនៅក្នុងតំបន់ទោះបីជាគម្រោង USBRL បានកើតនៅឆ្នាំ2002មុនពេលលោក Modi ខ្លាយជានាយករដ្ឋមន្ត្រីក៏ដោយស្ពានចំណាប់គឺជាឧទាហរណ៍ដ៏សំខាន់នៃកិច្ចខិតខំប្រឹងប្រែងរបស់គាត់ក្នុងការពង្រីកនិងអភិវឌ្ឍប្រទេសចាប់តាំងពីឡើងកាន់អំណាចមកលោក Modi បានបង្កើនថវិកាគម្រោងសម្រាប់ USBRL ចិត100លានដុល្លារដើម្បីពន្យឺតការបញ្ចប់ស្ពានបន្ទាប់ពីមានការពន្យារពេលអស់ជាច្រើនឆ្នាំបច្ចុប្បន្នប្រទេសឥណ្ឌាកំពុងវិនិយោគប្រាក់រាប់រយលានដុល្លារក្នុងការធ្វើទំនើបកម្មហេដ្ឋារចនាសម្ព័ន្ធនៅខែកុម្ភៈឆ្នាំ2023លោកនាយករដ្ឋមន្ត្រី Modi បានសម្ពោធផ្នែកដំបូងនៃផ្លូវ Highway ប្រវែង 1386 គីឡូម៉ែត្រដែលតភ្ជាប់រដ្ឋធានី New Delhi ជាមួយមជ្ឈមណ្ឌលហិរញ្ញវត្ថុ Mumbai ដែលការកសាងស្ពានដែកនេះចំណាយអស់ 1.4 ពាន់លានដុល្លារអាមេរិក។